អភិបាលរាជធានីភ្នំពេញបញ្ជាក់មូលហេតុដែលគម្រោងស្ពានអាកាសផ្លូវ2004បើកការដ្ឋានហើយនៅតែមិនទាន់ដំណើរការសាងសង់សូមគោរពជម្រាបសួរពុកម៉ែបងប្អូនប៉ិតណាស់គម្រោងសាងសង់ស្ពានអាកាសគង់សំអុលឬស្ពានអាកាស2004ដែលមានទីតាំងស្ថិតនៅចំណុចប្រសព្វរវាងមហាវិថីសហព័ន្ធរុស្ស៊ីមហាវិថីសម្ដេចចៅវាវៀងវៀងជ័យអធិបតីស្រឹងងារគង់សំអុលនិងផ្លូវ2011ត្រូវបានបើកការដ្ឋានសាងសង់កាលពីឆ្នាំ2022ប៉ុន្តែមកទល់នឹងពេលនេះនៅមិនទាន់ដំណើរការស្ថាបនានៅឡើយនោះទេតោងនឹងបញ្ហានេះដែរថ្មីៗនេះឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញក៏បានចេញមកបញ្ជាក់ផងដែរថ្លែងនៅក្នុងពិធីបើកការដ្ឋានសាងសង់ស្ពានអាកាសផ្លោះត្រង់ចំណុចប្រសពមហាវិថីសម្ដេចតេជោហ៊ុនសែននិងផ្លូវជាតិលេខ2នៅថ្ងៃទី17ខែមិថុនាឆ្នាំ2024នេះឯកឧត្តមបានបញ្ជាក់ថារាជរដ្ឋាភិបាលនីតិកាលទី6កន្លងទៅក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងបច្ចុប្បន្នជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចបើកការដ្ឋានសាងសង់ស្ពានអាកាសគង់សំអល់ត្រង់ចំណុចប្រសពរវាងមហាវិថីសហព័ន្ធរុស្ស៊ីមហាវិថីសម្ដេចចៅវាវៀងវៀងជ័យអធិបតីស្រឹងងារគង់សំអល់និងផ្លូវ2011មានមូលដ្ឋានស្ថិតនៅក្នុងខណ្ឌពោធិ៍សែនជ័យកាលពីថ្ងៃទី31ខែសីហាឆ្នាំ2022កន្លងទៅដើម្បីដោះស្រាយការកកស្ទះចរាចរណ៍តាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីឆ្ពោះទៅកាន់ព្រលានយន្តហោះអន្តរជាតិភ្នំពេញឲ្យកាន់តែប្រសើរឡើងយ៉ាងណាមិញក្រោយពេលបើកការដ្ឋានសាងសង់ផ្អែកតាមការសិក្សាបច្ចេកទេសនិងចរាចរណ៍ក្នុងតំបន់ពិនិត្យឃើញថាការសាងសង់អាចចាប់ផ្ដើមអនុវត្តយ៉ាងរលូននៅពេលដែលគម្រោងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីដែលកំពុងស្ថាបនានៅក្រុងតាក្មៅខេត្តកណ្ដាលត្រូវបានដាក់ឲ្យដំណើរការហើយលើសពីនេះក្រោយធ្វើការផ្ទេរទីតាំងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញរួចនោះការកកស្ទះចរាចរណ៍ត្រង់ចំណុចប្រសពរវាងមហាវិថីសហព័ន្ធរុស្ស៊ីនិងមហាវិថីសម្ដេចចៅវាវៀងវៀងជ័យអធិបតីស្រឹងងារគង់សំអុលនិងផ្លូវ2011ក៏នឹងត្រូវកាត់បន្ថយមួយកម្រិតធំជាហេតុធ្វើឲ្យមិនទាន់មានតម្រូវការចាំបាច់ក្នុងអតិភិបសម្រាប់ការសាងសង់ស្ពានអាកាសនេះប៉ុន្តែដើម្បីធានានៅលំហូរចរាចរណ៍ជាប្រក្រតីនៅតំបន់នោះអ្នកបច្ចេកទេសបានត្រូវឲ្យពង្រីកតួមហាវិថីសហព័ន្ធរុស្ស៊ីពី3ទៅ5ម៉ែត្រនិងពង្រីកតួផ្លូវពាក់ព័ន្ធបន្ថែមចំនួនវិញចំពោះបញ្ហាប្រឈមថ្មីដែលតម្រូវការជាអតិភិបនៅកំឡុងពេលដ៏ខ្លីខាងមុខនេះបន្ទាប់ពីអាកាសយានដ្ឋានថ្មីនៅក្រុងតាក្មៅខេត្តកណ្ដាលត្រូវបានបើកឲ្យដំណើរការនៅឆ្នាំ2025ខាងមុខនិងធ្វើឲ្យចរាចរណ៍នៅក្នុងតំបន់មហាវិថីសម្ដេចតេជោហ៊ុនសែនជាពិសេសត្រង់ចំណុចប្រសពរវាងមហាវិថីនេះជាមួយនឹងផ្លូវជាតិលេខ2ត្រូវមានភាពមមាញឹកនិងការកកស្ទះរយៈពេលយូរដែលចាំបាច់ត្រូវដោះស្រាយមុនជាបន្ទាន់ហើយឯកឧត្តមបន្តថាឈរលើមូលដ្ឋាននេះរដ្ឋបាលរាជធានីភ្នំពេញបានគោរពស្នើសុំគោលការណ៍ដឹកនាំដ៏ខ្ពង់ខ្ពស់បំផុតពីសម្ដេចអធិបតីនាយករដ្ឋមន្ត្រីដើម្បីបង្វែរកញ្ចប់ថវិកានៃគម្រោងសាងសង់ស្ពានអាកាសគង់សំអុលនិងគោរពស្នើសុំប្រើប្រាស់កញ្ចប់ថវិកាមូលនិធិកោះនរាសម្រាប់យកមកស្ថាបនាស្ពានអាកាសថ្មីនេះវិញគឺស្ពានអាកាសផ្លោះចំណុចប្រសពមហាវិថីសម្ដេចតេជោហ៊ុនសែននិងផ្លូវជាតិលេខ2ដើម្បីរួមចំណែកដោះស្រាយលំហូរចរាចរណ៍នៅភាគខាងត្បូងរាជធានីភ្នំពេញជាពិសេសដើម្បីផ្សារភ្ជាប់នៅប្រព័ន្ធភស្តុភារកម្មឡូជីស្ទីកនៃគម្រោងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីនិងគម្រោងព្រែកជីកហ្វូណនតេជោឲ្យកាន់តែមានភាពប្រតិកម្មនិងប្រសិទ្ធភាពខ្ពស់ផងដែរសូមអរគុណ